ការបញ្ចេញស្នាមញញឹមដោយសារតែថ្មីខ្មៅឬមានកំណត់លឿងមែនទេថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអំពីវិធីធ្វើឲ្យថ្មីសនិងតាបែបធម្មជាតិដែលប្រាថ្នាជាមួយនឹងរូបមន្តធម្មជាតិនេះថ្មីរបស់បងប្អូននឹងសហើយស្អាតម្ដងទៀតក្នុងរយៈពេលតែ1នាទីដែលប្រើគ្រឿងផ្សំនៅក្នុងផ្ទះបាយរបស់បងប្អូនវានឹងយកកំណកខ្មៅដែលមានទាំងអស់ចេញពីថ្មិញរបស់បងប្អូនបំបត្តិថ្មិញពណ៌លឿងនិងធ្វើឲ្យថ្មិញរបស់បងប្អូនមើលទៅមានសុខភាពល្អភ្លឺថ្លានិងសជាងមុនដូច្នេះបងប្អូនមានថ្មិញដែលសជាមួយនឹងស្នាមញញឹមដ៏ស្រស់ស្អាតតោះទៅមើលវិធីធ្វើទាំងអស់គ្នាអ្វីដែលបងប្អូននឹងត្រូវការគឺខ្ញីតូច1ដុំបន្ទាប់មកទៀតបងប្អូនត្រូវការក្រូចឆ្មាហើយបងប្អូនត្រូវការម្សៅរមៀតបន្ទាប់មកទៀតបងប្អូនត្រូវការអំបិលនិងចុងក្រោយបងប្អូនត្រូវការថ្នាំដុសធ្មេញជាដំបូងយើងត្រូវឈូសមើមខ្ញីអាចយកកំណកកំបោរចេញពីធ្មេញកាត់បន្ថយកាកសំណល់ផ្សេងៗនិងមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកជួយទ្រទ្រង់សុខភាពមាត់ធ្មេញបន្ទាប់មកត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយបន្ទាប់មកទៀតដាក់ម្សៅរមៀត1ចុងស្លាបព្រាបាយរួចហើយដាក់អំបិល1ចុងស្លាបព្រាបាយនិងចុងក្រោយដាក់ថ្នាំដុសធ្មេញកន្លះស្លាបព្រាបាយកូរគ្រឿងផ្សំឲ្យបានសព្វល្អបងប្អូនអាចរក្សាទុកល្បាយនេះក្នុងទូទឹកកករយៈពេល3ទៅ5ថ្ងៃជ្រលក់ច្រាសដុសធ្មេញចូលទៅក្នុងល្បាយនេះហើយយកមកដុសធ្មេញរបស់បងប្អូនថ្នមប្រហែល1ទៅ2នាទីសម្រៀងជម្រះចេញធ្វើដូចនេះយ៉ាងហោចណាស់2ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់សង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគំនិតបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត